សួងសង្គមកិច្ចអតីតយុតិជននិងយុវនីតិសម្បទាដែលលោកបានលើកឡើងថាមនុស្សវ័យចាស់ត្រូវបានយកទុកដាក់ហើយជាពិសេសនោះមនុស្សដែលមានវ័យចាស់ក្រីក្រមានលក្ខណៈកាន់តែល្អប្រសើរឡើងនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃឯកឧត្តមមុំប៊ុនថនរដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុតិជននិងយុវនីតិសម្បទាបានថ្លែងថាក្រសួងសង្គមកិច្ចដែលមានកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមប្រឹក្សាគាំពៀសង្គមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃក្រសួងផែនការនិងរដ្ឋបាលថ្នាក់ក្រោមជាតិនៅក្នុងនោះមនុស្សចាស់ចាប់ពី60ឆ្នាំឡើងទៅប្រមាណជា411,573នាក់ទទួលបានការឧបត្ថម្ភជាសាច់ប្រាក់ឯកឧត្តមមុំប៊ុនថនរដ្ឋលេខាធិការក្រសួងសង្គមកិច្ចបានថ្លែងបែបនេះនៅក្នុងសិក្ខាសាលាផ្សព្វផ្សាយនិងកសាងភាពជាដៃគូវិស័យមនុស្សចាស់នាព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2024ដោយមានការចូលរួមពីអង្គការដៃគូជាច្រើនអ្នកហើយជាមួយគ្នានេះដែររាជរដ្ឋាភិបាលក៏បានដាក់ចេញនូវយុទ្ធសាស្ត្រស្តីអំពីការអភិវឌ្ឍប្រព័ន្ធសុខុមាលភាពសង្គមនិងគោលនយោបាយជាតិស្តីអំពីមនុស្សវ័យចាស់ដែលបង្ហាញយ៉ាងច្បាស់ពីការយកចិត្តទុកដាក់ចំពោះមនុស្សចាស់ជាពិសេសគឺមនុស្សវ័យចាស់ដែលមានភាពក្រីក្រឲ្យមានជីវភាពរស់នៅកាន់តែល្អប្រសើរជាលំដាប់ហើយដល់ឡែកវិស័យសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក៏សម្រេចបាននូវសមិទ្ធផលថ្មីជាច្រើនដើម្បីរួមចំណែកនៅក្នុងការអនុវត្តនគោលនយោបាយសង្គមកិច្ចសម្ដៅបង្កើនសេវាសាធារណៈជួយទៅដល់ក្រុមជនងាយរងគ្រោះជនរងគ្រោះនៅក្នុងសង្គមហើយនៅក្នុងនោះការងារសុខុមាលភាពមនុស្សចាស់ត្រូវបានលើកកម្ពស់ជាបន្តបន្ទាប់តាមស្ថានភាពជាក់ស្ដែងរបស់កម្ពុជារាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយលិខិតបន្ទាត់ឋានគតិយុត្តដែលបានបង្កើតយន្តការជាច្រើនដើម្បីបង្កើននូវប្រសិទ្ធភាពនៃការផ្ដល់របបគោលនយោបាយសម្រាប់សេវាសង្គមកិច្ចចំពោះមនុស្សវ័យចាស់ហើយនៅក្នុងឱកាសនោះដែរលោកទុំវីរ៉ាដែលជាប្រធានអង្គការមនុស្សចាស់កម្ពុជាក៏បានថ្លែងថាការរៀបចំពិធីនេះដើម្បីធ្វើការផ្សព្វផ្សាយពីការចូលរួមដូចជាបញ្ហានានារបស់មនុស្សចាស់ដែលមានក្រសួងស្ថាប័ននានាដៃគូកំពុងតែជួយជ្រោមជ្រែងទៅដល់ការងាររបស់មនុស្សចាស់ដើម្បីកៀរគរមតិយោបល់របស់មនុស្សចាស់ឲ្យមានការចូលរួមកាន់តែច្រើនដែលមានទាំងវិស័យឯកជនទាំងសង្គមស៊ីវិលផងដែរហើយទន្ទឹមនឹងនោះលោកក៏បានលើកឡើងនិងបានបញ្ជាក់ផងដែរថាក្រោយពីមានការចូលរួមពីយន្តការនានាដែលមានគឺអាចមើលឃើញពីកង្វះចន្លោះមួយចំនួនដែលអ្នកចូលរួមអាចជួយនៅកន្លែងដែលខ្វះចន្លោះទាំងអស់នោះបានដូចជាវិស័យឯកជនបានមើលឃើញថាមនុស្សចាស់គឺសម្បូរទៅដោយបញ្ហានិងផែនការនិងយន្តការដែលកំពុងតែអនុវត្តរៀបចំឲ្យបានល្អដែលក៏ប៉ុន្តែរដ្ឋាភិបាលគឺហាក់បីដូចជានៅមានការខ្វះធនធានដៃគូដែលជាក់ស្ដែងបើតាមការលើកឡើងខាងក្រសួងសង្គមកិច្ចគឺនៅមានដៃគូដែលធ្វើការផ្នែកមនុស្សចាស់នេះគឺមានតិចតួចទៅឡើយបាទសូមតាមដានការលើកឡើងរបស់លោកទុំវីរ៉ាបន្តិចបាទថ្ងៃនេះជាកម្មវិធីសំខាន់មួយដែលក្រសួងសង្គមកិច្ចលោកបានរៀបចំក្នុងគោលបំណងដើម្បីផ្សព្វផ្សាយចែករំលែកពីបញ្ហានានារបស់ដែលពាក់ព័ន្ធជាមួយនឹងមនុស្សចាស់ក្របខ័ណ្ឌគោលនយោបាយដែលរដ្ឋាភិបាលក្រសួងស្ថាប័នដៃគូដែលពាក់ព័ន្ធនឹងមានកំពុងតែអនុវត្តដើម្បីជួយជំរុញទៅដល់មនុស្សចាស់ហើយក៏យកឱកាសនេះដើម្បីគៀងគរឬក៏ស្វែងរកនៅមតិយោបល់ធាតុចូលដើម្បីឲ្យការងារមនុស្សចាស់នឹងមានការចូលរួមកាន់តែច្រើនទៀតទាំងវិស័យឯកជនទាំងវិស័យសង្គមស៊ីវិលនានាបាទហើយអង្គការមនុស្សចាស់កម្ពុជាមានឱកាសបាទដើម្បីបានចូលរួមជាមួយនឹងក្រសួងសង្គមកិច្ចដើម្បីសហការគ្នារៀបចំនៅកម្មវិធីនេះឡើងបាទយើងមានឱកាសមែនទែនបាទហើយអរគុណដល់ក្រសួងសង្គមកិច្ចដែរដែលបានផ្ដល់ឱកាសឲ្យយើងកន្លងមកគឺយើងបានចូលរួមច្រើនទាំងការងារទៅលើផ្នែកគោលនយោបាយបានចូលរួមចំណែកជាមួយនឹងក្រសួងរដ្ឋាភិបាលដើម្បីរៀបចំនៅគោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់ឆ្នាំ2018-2030ហើយយើងក៏បានចូលរួមទៅលើ
ការងារជួយទៅដល់មនុស្សចាស់ច្រើនទៀតដូចជាការរៀបចំនៅគោលការណ៍ណែនាំនានាការរៀបចំការបង្កើតនៅសមាគមមនុស្សចាស់នៅតាមមូលដ្ឋានហើយនឹងក៏ដូចជាកម្មវិធីដើម្បីជួយទៅដល់មនុស្សចាស់ដែលគាត់នៅតាមសហគមន៍ដែលគាត់ខ្វះឱកាសជាដើមបាទបាទបន្តតាមការបញ្ជាក់ពីឯកឧត្តមរដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានឲ្យដឹងផងដែរថាកម្ពុជាស្ថិតនៅក្នុងបរិយាកាសនៃការរាតត្បាតជំងឺ Covid-19 កន្លងទៅក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៅតែបន្តចូលរួមចំណែកយ៉ាងសស័ក្តិសស្រាំនៅក្នុងការអនុវត្តគោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់ឆ្នាំ 2017-2030 ឲ្យមានលក្ខណៈល្អប្រសើរតាមការរៀបចំផែនការសកម្មភាពឆ្នាំ 2021-2025 នៃគោលនយោបាយជាតិស្តីពីមនុស្សចាស់ឆ្នាំ 2017-2030 អរគុណទស្សនិកជនជាទីគោរពពីកម្មវិធីវគ្គនេះសូមពេលវេលាសម្រាប់បន្តិចសិនវគ្គក្រោយជួបគ្នាជាមួយនឹងព័ត៌មានជាបន្ត